chân nôn chiếng kề đại lùng mình bồng trái tu bông miên mây bê có cái đồng bông tha ôn chút tu oi sai yu tới có trái đi lâu sai mình toan xa mây ôi ôn mà kề khăng phong tha kề nu si vi lại kề mê áp liếc lấy tao cho thân này bóng đây bông bà nhóm chua Sophie bông Sophieอายุมาไหนnhóm mà dùng 23 ឆ្នាំបង23ឆ្នាំ Sophie មានស្រុកកំណើតនៅណាដែរនៅកំពតបងកំពតអូខេ Sophie មានដឹងខ្លួននេះថាសំឡេង Sophie មិញសឹងតែឲ្យបងហោះចេញពីកៅអីនេះបាត់ហើយមិនមែនទៅតែព្រលឹងទេគឺទៅទាំងខ្លួនទៅធ្វើអីដឹងអត់ទៅសុំបងថាចូលក្រុមបងសំឡេង Sophie បងសុំឲ្យមេដៃ Sophie មានសំឡេងពីរោះគ្នាដែលត្រូវប្រើគេហៅថាអារម្មណ៍សន្ទុន Sophie សន្ទុនគ្នាដែលមុតសំឡេងប្រើសំឡេងមុតគឺមុតគ្នាដែលឡើងគេហៅថា note ដែលត្រូវឡើងខ្ពស់គឺ Sophie ឡើងដល់ហើយជាពិសេសគឺ Sophie ដាក់មនោសញ្ចេតនាបានល្អដែលធ្វើឲ្យបងទប់ចិត្តអត់បានត្រូវតែផ្ទះប៊ូតុងមុនគេបងផ្ទះមិញគឺមុនគេបាទដូច្នេះបងចង់និយាយថាដូចជាមិនបាច់គិតយូរទេត្រូវយកបងគិតតិចទៅមិនបាច់គិតយូរទេហើយបងនឹងយកចំណេះដឹងនិងបទពិសោធន៍នៅក្នុងវិស័យសិល្បៈទាំងប្រមាណបងហាត់មករៀនប្អូនឲ្យប្អូនទទួលបានជ័យលាភីនៅក្នុង season ទី1នេះអូខេទីចាបងអ្នកកពតមកចាបងអូគេប្រាប់អីសប្តាហ៍ធ្វើអីដែរអូនសប្តាហ៍ខ្ញុំនៅសិក្សាបងនៅសិក្សាចានៅសិក្សានៅកពតឬក៏មកនៅកពតបងសិក្សានៅកពតចាអញ្ចឹងឆ្លាញ់កម្មវិធី The Voice ឆ្លាញ់ហ៎បងឆ្លាញ់ណាចាសប្បាយចិត្តមែនតើដែលសុភីបានមកកាន់កម្មវិធី The Voice Cambodia សំឡេងរបស់សុភីច្រៀងចេញមកមានកម្លាំងហ្មងមានកម្លាំងមែនតើហើយមនោសញ្ចេតនាដល់ហើយសម្រាប់ខ្ញុំសោកស្ដាយដែលអត់បានយកសុភីប៉ុន្តែខ្ញុំដឹងថាមាន coach 3នាក់នេះកំពុងតែវាយគ្នាហើយបានអត់ទេបងខ្ញុំដឹងខ្លួនឯងច្បាស់ខ្ញុំដឹងខ្លួនឯងច្បាស់ថាខ្ញុំដូចជាមិនចាំបាច់វាយជាមួយពួកគាត់ទេចាអញ្ចឹងខ្ញុំទុកឲ្យពួកគាត់3នាក់វាយគ្នាអញ្ចឹងសុភីសម្រាប់ចិត្តណាចាឲ្យបានច្បាស់លាស់ចារើសត្រូវអូនត្រូវណាសុភីចាបាញ់នេះគ្រាន់តែអត់បានទាន់ឃើញមុខឃើញអីទេក៏ប៉ុន្តែនេះខ្ញុំប្រកាសចិត្តណាស់ថាសម្លេងបែបហ្នឹងដែលខ្ញុំចូលចិត្តហើយមិនតែប៉ុណ្្នឹងគឺសម្លេងរបស់បងអូនគឺពិរោះមែនតែនហើយមានទឹកដមល្អហើយនិយាយរួមការប្រើសម្លេងគឺល្អមែនតែនហើយអូយហើយដូចនិយាយចឹងយកសម្លេងពីណាមកច្រៀងចេញមកពីខ្លួនហ្មងហ្នឹងសម្លេងពីខ្លួនហ្នឹងបានចាប់ល្បីបើសិនជាសម្រាប់ចិត្តជ្រើសយកពីខ្ញុំធ្វើជាកូនក្រុមនេះខ្ញុំសន្យាថាធ្វើឲ្យល្បីហើយហើយដូចជាមនុស្សម្នាក់ដ៏អស្ចារ្យចាអរគុណកុំភ្លេចណាសុភីមានដឹងអត់ថាពេលដែលបងអូនច្រៀងធ្វើឲ្យទស្សនិកជនមកសិតយោទាំងអស់ផ្ទះដៃរហូតដល់ពេលដែលបងអូនស្រែកពីដំបូងវគ្គដំបូងវគ្គដែលស្រែកទៀតមានថាសំឡេងបងអូនខ្ពស់ល្អសំឡេងបែបនេះដែលខ្ញុំត្រូវការបាទនៅពេលដែលធ្វើត្បិតតែខ្ញុំចុចក្រោយគេមែនតែខ្ញុំចង់ស្ដាប់ឲ្យច្បាស់
ดับจังไงท่าสำเร็จเนี่ยเตะยกอารมณ์บอกยมเธอยมพลึกมาเพลทเพลทจอดได้แต่แต่ตรงนะโลหะดองคำท่าโอนนั่งเหมือนเธอบองเคาะชัดเองเมื่อสันติเนี่ยเชลยมยมโอนนั่งคลายติดดาราจุดเรียงดอลลาร์ใบบาทยวันโอนนายคือเจริญบองนะโอนคือเจริญกับอะไรนี่คือบองอัศนยาเต้คือบองนี่ยัยมุกตัวสนิทจนต่างอ้อแต่มาดองจ้าจังเล็กนี่เป็นบอยออสเตยจมูกบองโอเคอะไรนี่ส้มอ้อนก้นสมัยบ้องแต่อ้อนจ้าจังบ้องจังไออ้อนเพื่อการสำหรับจัดในขนมปีนี้ถ้าอ้อนจะเรือยกโคตรมือรุกน่ะจ้าสมัยน้องการวิธีกินเกย์กันตุ่มเรือไอ้ขยมเรือยกโคตรแต่ไม่เนี่ยบนใต้โคตรแต่งบุญคือเจดาราในขนมใบโดเหมือนยมมองจังยมสมัยจัดโยสมัยจัดโยมังกรอัดจันเอาตะกุนกันยาเต้ตัวเจ้าของยมเน้นมาเจ็ดเลยนะมาเสน่ห์เอาแต่ไม่ต่อจากบางคนสุพีกอดคือจีไปกันในริมรุกแต่เมียงสมบัติพิพัวเบาะสายบัดจำเรียงบานละอ้อสมัยบักวัดซึ่งแต่ขมิ้นจำนวนแต่ขยมเป็นท่าจีจำนวนปักหางในใจกูจะเจอทางจะเป็นในความเป็นเจริญในตัวทำการในบ้านของเราต่อที่นั้นเดินบ้านในจุ่มต่อที่จะเผาน้องนี่นี่ให้จีกตาจะป้องแต่เพื่อขยมตุบชัดนักน้องกาจักบุตรเจริญยกวัดมันบานแต่คาดคือขยมเตยแต่ยกก่อนโวยแอมโบเดียอุปธรรมประดับมุกดอยสราเบียกัมพูชีสราเบียเจียดโมทนาเพียบเจียด